pick up ឥឡូវបងប្អូនអរគ្នាអត់ដូចពីមុនណាពីមុនគេផ្ដោតតែទៅលើការដឹកអាជីវកម្មក៏ប៉ុន្តែឥឡូវនេះគេផ្ដោតទៅលើសមត្ថភាពផាសុខភាពសុវត្ថិភាព option ទំនើបរូបរាងតាក់ទាញជាពិសេសហ្នឹងគឺទៅលើភាពសំចៃផ្ទាល់តែម្ដងនេះគឺជារថយន្ត BYD Success Advance តម្លៃរបស់វាជាង $40,000 ហើយអ្វីដែលកាន់តែមោទនភាពបំផុតសម្រាប់យើងទាំងអស់គ្នាក្នុងនាមជាកូនខ្មែរគឺរថយន្តនេះគឺជាផលិតផលក្នុងស្រុកចង់ដឹងថាកូនខ្មែរយើងមានសមត្ថភាពបង្គុំតម្លើងទៅលើរថយន្ត Pick up ដ៏មានគុណភាពរបស់ BYD នេះហើយរថយន្តនេះមាននៅចំណុចអ្វីពិសេសខ្លះកុំឲ្យខាត់ពេលយូរបងប្អូនទៅតាមដានទស្សនាលម្អិតជាមួយខ្ញុំដូចតទៅបាទសូមគោរពជំរាបសួរទៅកាន់បងប្អូនអរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ Spare នេះគឺជារថយន្ត BYD Success Advance គឺជារថយន្ត Pick up ជំនាន់ថ្មីរបស់ BYD ដែលមានសមត្ថភាពពេញសាច់ option ទៅនៅកប់តែម្ដងបងប្អូនអរគ្នាក៏ប៉ុន្តែឥឡូវនេះសូមជំរាបជូនទៅកាន់បងប្អូនមុនពីចំណុចដ៏ពិសេសមួយដែលយើងមិនអាចមើលរំលងទៅលើរថយន្តនេះគឺគេហៅថាមុខងារនៃការបើកបរ 4 in 1 មានមុខងារនៃការបើកបររហូតដល់4ជម្រើសសម្រាប់បត់បែនទៅតាមស្ថានភាពនៃការប្រើប្រាស់តែម្ដងទី1គឺយើងប្រើប្រាស់ជាមួយនឹងមុខងារ BEV ដែលប្រើប្រាស់នៅអគ្គិសនីសុទ្ធនៅក្នុងការបើកបរទី2គឺប្រើប្រាស់នៅ ICE ដែលដំណើរការដោយម៉ាស៊ីនសាំងឬក៏ម៉ាស៊ីនចំហែក្នុងសុទ្ធនៅក្នុងការបើកបរតែម្ដងទី3គឺដំណើរការដោយ REEV REEV នេះបែបម៉េចបងប្អូនអរគ្នាខ្ញុំជំរាបជូនតែម្ដងគឺវាប្រើប្រាស់ការបើកបរដោយពឹងពាក់ទៅលើម៉ូទ័រក៏ប៉ុន្តែម៉ាស៊ីនចំហែក្នុងគឺជាអ្នកផ្ដល់ថាមពលហើយអ្វីដែលកាន់តែអស្ចារ្យជាងនេះទៅទៀតគឺ Plug-in Hybrid ឬក៏ PHEV ដែលវាប្រើប្រាស់នៅអគ្គិសនីបូករួមជាមួយនឹងម៉ាស៊ីនចំហែក្នុងសហការគ្នានៅក្នុងការដំណើរការរថយន្តផ្ទាល់តែម្ដងបើយើងគិតការបើកបរនៅក្នុងក្រុងណានៅពេលដែលយើងប្រើប្រាស់ជាមួយនឹងម៉ូតដែលប្រើប្រាស់អគ្គិសនីសុទ្ធយើងអត់ចាំបាច់ចំណាយប្រេងឥន្ធនៈសំបីមួយតំណក់កាន់តែអស្ចារ្យនៅពេលដែលយើងបើកបរផ្លូវឆ្ងាយក្រៅក្រុងយើងអាចដំណើរការជាមួយនឹងមុខងារ Hybrid ដែលម៉ាស៊ីនប្រព័ន្ធអគ្គិសនីនិងសហការគ្នាដំណើរការរថយន្តដែលធ្វើឲ្យយើងមិនចាំបាច់បារម្ភច្រើនគឺយើងអាចបើកបានដោយមិនបារម្ភបញ្ជាក់ប្រាប់បងប្អូនបន្ថែមទៀតសម្រាប់រថយន្តនេះគឺជាប្រភេទរថយន្តដែលប្រើប្រាស់នៅ platform ឬក៏គេហៅតួគ្រោង DMO ចំនួនថ្មីរបស់ BYD បំពាក់មកជាមួយនឹងប្រព័ន្ធ All Wheel Drive ឆ្លាតវៃរបស់ BYD អញ្ចឹងរថយន្តនេះមានម៉ូទ័រចំនួន2ខាងមុខនិងខាងក្រោយម៉ូទ័រខាងមុខផលិតបានកម្លាំង170 kW ជាមួយនឹងកម្លាំងរមួល310 Nm រីឯម៉ូទ័រខាងក្រោយផលិតបានកម្លាំង150 kW ជាមួយនឹងកម្លាំងរមួលរហូតដល់340 Nm បងប្អូនអរគ្នាយើងអត់ចោលទេជាមួយនឹងម៉ាស៊ីនចំហែក្នុង ICE ជាប្រភេទម៉ាស៊ីនសាំង 1.5 លីត្រ Turbo ផលិតបានកម្លាំង135 kW ជាមួយនឹងកម្លាំងរមួល260 Nm ក៏ប៉ុន្តែអត់តន់ចប់ទេណាយើងបូកសរុបចូលគ្នាទាំងអស់ទាំងម៉ូទ័រអគ្គិសនីមុខក្រោយនិងម៉ាស៊ីនចំហែក្នុងគឺរថយន្ត BYD Success Advance នេះផលិតបានកម្លាំងរហូតដល់541 HP ជាមួយនឹងកម្លាំងរមួលរហូតដល់650 Nm មិនថាការដឹកធ្ងន់ការឡើងចំណោតបងប្អូនលេងមានអារម្មណ៍ថាតឹងហើយគឺធូរគ្រប់កលៈទេសៈតែម្ដងឥឡូវយើងបន្តចូលទៅកាន់ពាក់ព័ន្ធជាមួយនឹងស្ពេចអាគុយរថយន្តនេះបំពាក់មកជាមួយនឹងអាគុយជាប្រភេទ BYD Blend Battery ដែលជាប្រភេទអាគុយ Plug-in Hybrid ដែលមានទំហំ 29.58 kW ម៉ោងអាចឲ្យយើងបើកបរប្រើប្រាស់អគ្គិសនីសុទ្ធបានរហូតដល់100 km ហើយចំណុះធុងសាំងគឺ60លីត្រសម្រាប់ការសាកភ្លើងមួយពេញក៏ដូចជាការចាក់សាំងមួយពេញគឺយើងអាចជិះបានរយៈចម្ងាយរហូតដល់860 km សន្ទុះល្បឿននៃការវាស់តនិចកុងទ័រពី0ទៅដល់100 km ក្នុង1ម៉ោងចំណាយពេលត្រឹមតែ 5.7 វិនាទីតែប៉ុណ្ណោះសម្រាប់ Top Speed គឺយើងអាចរត់បានរហូតដល់160 km ក្នុង1ម៉ោងហើយកម្រិតស៊ីប្រេងឥន្ធនៈជាមធ្យម Combination គឺចន្លោះពី6ទៅ7លីត្រក្នុងរយៈចម្ងាយ100 km ដោយរថយន្តនេះមានប្រវែងទទឹង 1971 mm ជាមួយនឹងបណ្ដោយ 5457 mm គម្លាតកង់ពីខាងមុខទៅខាងក្រោយមានប្រវែង 3260 mm កម្ពស់ 1925 mm ក៏លើទៅមើលផ្នែកខាងក្រោមឌីហ្សាញជាលក្ខណៈ DNA Off-road មើលទៅរឹងមាំស្វាហាប់ណែនតែម្ដងបងប្អូនអរគ្នាយើងចូលទៅកាន់ចំណុចពិសេសពាក់ព័ន្ធជាមួយនឹងការឌីហ្សាញនិយាយមុនគេតែម្ដងទៅលើជាគៀងការឌីហ្សាញជាគៀងរបស់វាគឺតាមបែបចង្គមត្រីឆ្លាមបងប្អូនមើលទៅគឺ concept បែបត្រីឆ្លាមហ្មងវាមានមុខងារជាគៀងអូតូម៉ាទិកអាចតឡើងតលាក់ពលឺបិទបើកដោយស្វ័យប្រវត្តិអញ្ចឹងយើងចូលទៅមើលប៉ាន់ណាគឺដាក់មកជាមួយនឹងអក្សរ BYD ធំតែម្ដងបងប្អូនអរគ្នាខាងមុខមានមកជាមួយនឹង parking sensor សម្រួលសុវត្ថិភាពនៅក្នុងការធ្វើដំណើរជាពិសេសនៅទីចង្អៀតគឺមានមកជាមួយនឹងកាមេរ៉ាមួយគ្រាប់ធ្វើការជាមួយនឹង540 degree កាមេរ៉ាផ្ដល់នូវកំហុសរូបភាពមួយជុំរថយន្តតែម្ដងចូលទៅកាន់ផ្នែកខាងក្រោមនេះបងប្អូនកុំតន់ងាកទៅណាគឺយើងមាន fog lamp ភ្លើងកាត់អាប់នៅពេលដែលយើងបើកបរផ្លូវអាប់ឬក៏ផ្លូវភ្លៀងអីក៏វាជួយបានច្រើនដែរបងប្អូនអរគ្នាអញ្ចឹងផ្នែកខាងមុខសូម skip ប៉ុណ្ណឹងសិនអនុញ្ញាតសូមនាំអារម្មណ៍បងប្អូនបន្តចូលមកកាន់ផ្នែកចំហៀងបន្តទៀតតោះ
អូខេបងប្អូនឥឡូវយើងចាប់ផ្ដើមជាមួយនឹងយ៉ានកង់ design គឺតាក់ទាញមែនទែនសម្រាប់ BYD Sac 6 Advance នេះគឺបំពាក់មកជាមួយនឹង R18 ឬក៏រង្វង់18លក្ខណៈ two tone បងប្អូនវាស៊ីគ្នាជាមួយនឹងឡានសម្រាប់ຂະຫນາດសបកកង់របស់វាវិញគឺពី65 65 R18 អូខេបងប្អូនកន្លែងទៅមើលត្រឡោកកញ្ចក់វិញម្ដងត្រឡោកកញ្ចក់របស់វាធ្វើមកក្រាស់ធំមែនទែនជាពិសេសមានសញ្ញូ LED មានកាមេរ៉ាមួយគ្រាប់ដែលធ្វើការជាមួយនឹង540 degree កាមេរ៉ាបញ្ជាក់បន្តិចណាសម្រាប់ការចូលទៅក្នុងរថយន្តមិនចាំបាច់តែ smart key ទេគឺយើងមានកាត NFC កាតនេះបងប្អូនអរគ្នាដូចខ្ញុំបង្ហាញអញ្ចឹងគ្រាន់តែ scan នៅត្រឡោកកញ្ចក់ផ្នែកខាងតកុងណាបងប្អូនក៏អាចធ្វើការ unlock ឬក៏ lock ឡានរបស់យើងបានយ៉ាងស្រួលក្នុងករណីដែលយើងអត់មាន smart key ប្រើ NFC កាតនេះទៅគឺយើងអាចដំណើរការប្រើប្រាស់រថយន្តរបស់យើងបានហើយបងប្អូនអរគ្នាម្យ៉ាងវិញទៀតយើងអាចប្រើប្រាស់ BYD app ដើម្បីធ្វើការបញ្ជាទៅលើរថយន្តនេះបានឧទាហរណ៍យើងអាចប្រើប្រាស់ដើម្បីត្រួតពិនិត្យទៅលើរថយន្តកំណត់អង្សានិយាយរួមទៅគឺច្រើនមែនតើហើយយើងក៏អាចមើលទៅលើទីតាំងរថយន្តរបស់យើងថាតើនៅណាអាចធ្វើការបញ្ជាបានសឹងតែគ្រប់យ៉ាងទាំងអស់ទៅលើរថយន្តរបស់យើងផងដែរបងប្អូនអរគ្នាលយមែនតើអូខេឥឡូវនេះសូមនាំអារម្មណ៍បងប្អូនបន្តទៅផ្នែកចំហៀងខ្ញុំចង់បញ្ជាក់ថារថយន្តនេះមានមកជាមួយនឹងឈ្នាន់ជាន់ផ្នែកចំហៀងរួចស្រេចហើយចឹងបងប្អូនឡើងចុះរថយន្តអត់ភ័យរឿងពិបាកនៅក្នុងការឡើងទេខ្ញុំអាចជន់ឈរវាដោយទំនុកចិត្តហ្មងដោយសារតែផ្ទៃឈររបស់វាធំបងប្អូនអរគ្នាកុំឲ្យខាត់ពេលយូរសូមនាំអារម្មណ៍បងប្អូនបន្តតាមដានអំពីចំណុចពិសេសរបស់រថយន្តនេះបន្តទៀតជាមួយខ្ញុំតោះអូខេបងប្អូនអរគ្នាចូលមកកាន់ផ្នែកខាងក្រោយនេះកាចមិនចាញ់ខាងមុខទេជាមួយនឹង DNA ការ design stop ក្រោយក៏ហមច្រាលជាប់ពីមួយចំហៀងទៅមួយចំហៀងលក្ខណៈដូចត្រីឆ្លាមអញ្ចឹងបងប្អូនអរគ្នាចកោបណាកន្លែងនេះមើលមកតាក់ទាញមែនតើហើយមានអក្សរ BYD tick នៅលើហ្នឹងតែម្ដងហើយចំណុចដែលខ្ញុំស្រឡាញ់ជាងគេគឺទៅលើការដាប់អក្សរ BYD នៅត្រង់ខាងក្រោយនេះតែម្ដងបងប្អូនកន្លែងទៅផ្នែកខាងក្រោមក៏មានមកជាមួយនឹង parking sensor សម្រួលទៅដល់ការចូលចតកាមេរ៉ាមួយគ្រាប់ធ្វើការជាមួយនឹង540 degree កាមេរ៉ាអញ្ចឹងបងប្អូនយើងមើលទៅលើត្រង់ក្រោយនេះនៅពេលដែលយើងចុចទៅលើប៊ូតុងខាងលើនេះ2ដងគឺវានឹងធ្វើការធ្លាក់ស្បឺតដោយអូតូម៉ាទិកក៏ប៉ុន្តែនៅពេលបិទវិញគឺយើងអត់ចាំបាច់ប្រើកម្លាំងច្រើនទេបាទខ្ញុំប្រើតែដៃមួយគឺវាស្រាលនៅក្នុងការបិទមែនតើបញ្ជាក់ប្រាប់បងប្អូនបន្តិចនៅត្រង់ខាងក្រោយរបស់វាណាគឺមាន V2L ដែលយើងអាចធ្វើការទាញយកភ្លើងទៅប្រើប្រាស់សម្រាប់គ្រឿងឧបករណ៍ខាងក្រៅបានដែលវាមានទំហំរហូតដល់ 6.6 kW ម៉ោងត្រង់ខាងក្រោយនេះក៏ធំហើយការដឹកក៏បានធ្ងន់ដែរបងប្អូនអរគ្នារហូតដល់ 1200 kg គឺជាង1តោនច្រើនមែនតើរថយន្តនេះក៏មានភ្លើងនៅផ្នែកខាងក្រោយដែរពេលយប់បងប្អូនងឹតបាក់មើលអវ៉ាន់អីវាមានភ្លើងក្រោយហើយស្រេចអញ្ចឹងបងប្អូនបាយបារម្ភច្រើនទេអូខេបងប្អូនអរគ្នាដើម្បីកុំឲ្យខាតពេលយូរខ្ញុំសូមនាំអារម្មណ៍បងប្អូនចូលបន្តទៅទស្សនាអំពីចំណុចពិសេសនៅផ្នែកខាងក្នុងជាមួយខ្ញុំបន្តទៀតអូខេឥឡូវនេះយើងចូលមកកាន់ផ្នែកខាងក្នុងបងប្អូនអរគ្នាការរចនាផ្នែកខាងក្នុងនេះខ្ញុំមើលទៅគឺដោយបច្ចេកវិទ្យាព័ទ្ធជុំវិញខ្លួនយើងតែម្ដងវាប្លែកពី pick up ដតៃវាមើលទៅតាមបែប concept អនាគតវាតាមបែប modern តាមបែបឡានជំនាន់ថ្មីហ្មងណាបងប្អូនកន្លែងទៅមើលអេក្រង់កណ្ដាលនេះជាអេក្រង់ប្រព័ន្ធកំសាន្តដែលមានទំហំ 12.8 អ៊ីនមានមុខងារភ្ជាប់ Apple CarPlay Android Auto ដោយឥតខ្សែឬក៏ wireless ជាពិសេសគឺអាចមើលទៅលើកាមេរ៉ា540 degree អញ្ចឹងនៅពេលដែលយើងចង់មើលបាទគឺយើងមានប៊ូតុងមួយចុចបងប្អូនឃើញហើយយើងអាចមើលពីឆ្វេងពីស្ដាំពីមុខពីក្រោយនិយាយរួមទៅគឺយើងអាចមើលបានច្រើនរបៀបអញ្ចឹងកាមេរ៉ាមួយជុំខ្លួនរថយន្តនេះវាសុវត្ថិភាពមែនតើនៅពេលដែលយើងចេញពីចំណតឬក៏ចូលចតជាមួយគ្នានេះដែរយើងក៏អាចប្រើប្រាស់ជាមួយនឹងអ៊ីនធឺណិតដែលបំពាក់នៅលើរថយន្តនឹងផ្ទាល់តែម្ដងអ៊ីនធឺណិតរបស់វាបងប្អូនអរគ្នាយើងអាចធ្វើការមើលទៅលើ app ដែលអាចធ្វើការ control ទៅលើរថយន្តហ្មងយើងអាចបញ្ជាទៅលើប្រព័ន្ធសីតុណ្ហភាពបញ្ជាបិទបើកភ្លើងឬក៏យើងអាចមើលទៅលើទីតាំងដែលរថយន្តរបស់យើងកំពុងតែនៅណាអញ្ចឹងវាទំនើបមែនតើសម្រាប់ BYD Sac 6 Advance នេះបងប្អូនមិនបាច់ភ័យទេជាមួយគ្នាផងដែរអេក្រង់នេះក៏យើងអាចធ្វើការបញ្ជា control ទៅលើប្រព័ន្ធសុវត្ថិភាពផងដែរនៅពេលដែលយើងចុចទៅលើ setting យើងមាន control ច្រើនមែនតើដូចជាចំណុចនេះ Hill Descent Control ប្រព័ន្ធជំនួយពេលចុះចំណោទជាដើមរួមមកជាមួយនឹងប្រព័ន្ធ ESC ដែលជាប្រព័ន្ធទប់លំនឹងប្រព័ន្ធ Electronic Parking Brake ដែលជាប្រព័ន្ធប្រាំងដៃ Electronic ប្រព័ន្ធ Auto Hold ទាំងអស់នេះសុទ្ធតែជាប្រព័ន្ធមុខងារដែលបានបំពាក់នៅលើរថយន្តក្រៅពីនេះរថយន្តនេះក៏មានបំពាក់នៅប្រព័ន្ធជំនួយការបើកបរសំខាន់ដូចជាប្រព័ន្ធជំនួយពេលឡើងនិងចុះចំណោទប្រព័ន្ធប្រាំង ABS EBD BA ហើយពងសុវត្ថិភាពដូចបានជំរាបជូនអញ្ចឹងគឺមាន6គ្រាប់បើយើងគិតទៅគឺសឹងតែមកជុំខ្លួនរថយន្តឯងបងប្អូនអរគ្នាហើយជាគេរបស់វាគឺមានមុខងារ Intelligent High Beam ដែលអាចធ្វើការតឡើងតលាក់ពលឺដោយអូតូម៉ាទិកកុំឲ្យអ្នកបច្រាស់ទិសចាំងភ្នែកកន្លែងទៅមើលអេក្រង់ផ្ដល់ព័ត៌មានសម្រាប់អ្នកបើកបរនេះគឺទំហំ 10.25 អ៊ីនហើយអេក្រង់នេះវាបង្ហាញទិន្នន័យច្បាស់ល្អឧទាហរណ៍ថារថយន្តរបស់យើងកំពុងតែសាកភ្លើងឬក៏កំពុងប្រើប្រាស់ V2L កំពុងតែប្រើប្រាស់ mode នៃការបើកបរបែបម៉េចគឺវាឃើញទាំងអស់ដូចកុងទ័រយ៉ាងដែរក៏ប៉ុន្តែវាឆ្លាតវៃជាងវាមានមុខងារច្រើនជាងគេហៅថាពហុមុខងារកន្លែងទៅមើលចកូត
chỉ cốt stop mong cho mùi nâng sắp bay được kia om mong cho mùi nâng thân đê po tạc crốt chỉ cốt ní cứ phở phở lấy tên nách thu sưu lên không ca cách mẹn tên mong vô đọc nhé hơi chỉ cốt ní tiết sau của biên nơi bụt tông trải môn nắp này khăn khổm ní khăn chuối sầm mẹp highway khăn sâm sầm mẹp plei hiện bờ bãi rồi có opposite hay tha off road bàទីមួយគឺ mountain ស្ថានភាពផ្លូវបែបភ្នំណាទី2គឺ snow field បាទនេះពាក់ព័ន្ធជាមួយនឹង snow បងប្អូនដឹងស្រាប់ហើយតកល្អិលទី3គឺ sandland ហ្នឹងគឺពាក់ព័ន្ធជាមួយនឹងផ្លូវខ្សាច់និងទី4 muddyland ពាក់ព័ន្ធជាមួយនឹងផ្លូវភក់អូខេទៅខាងឆ្វេងវិញម្ដងមានដូចជា eco បាទសម្រាប់សំចៃបងប្អូនប្រើក្នុងក្រុងប្រើ eco ក៏បានដែរមានដូចជា normal ស្ថានភាពផ្លូវធម្មតាឬក៏បងប្អូនចង់លេងល្បឿនហើយមានតែប្រើ sport ហើយយើងមានប៊ូតុងចុចដើម្បីមើលទៅលើកាមេរ៉ាយើងអាចតម្លើងតម្លាក់ volume យើងអាចធ្វើការ voice comment ឬក៏គេហៅថាប្រើប្រាស់ជាមួយនឹងមុខងារ Hi BYD នៅពេលដែលយើង Hi វាអញ្ចឹងទៅគឺយើងអាចឲ្យវាបិទបើកនៅម៉ាស៊ីនត្រជាក់កំណត់អង្សាបាទតាមរយៈការបញ្ជាជាមួយគ្នាផងដែរបងប្អូនទាំងគ្នាប្រព័ន្ធម៉ាស៊ីនត្រជាក់នេះគឺអាចសេរីបានយល់ zone ពីតំបន់ផ្សេងគ្នាមានន័យថាយើងអាចកំណត់ zone ខាងអ្នកបើកបរឬក៏អ្នករួមដំណើរហ្នឹងសីតុណ្ហភាពខុសគ្នាបងប្អូនខ្លះក៏ចង់ត្រជាក់អញ្ចឹងទៅអ្នកតកុងគឺចង់រៀងក្តៅជាងនឹងបន្តិចទៀតទៅគឺយើងអាចកំណត់បានខុសគ្នាតែម្ដងអ្វីដែលកាន់តែពិសេសជាងនឹងទៅទៀតវាជួយទៅដល់សុខភាពណាដែលវាជួយបន្សុទ្ធខ្យល់ក្នុងរថយន្តឲ្យទទួលបាននៅខ្យល់មួយដែលបរិសុទ្ធមេរោគដែលមានទំហំតូចល្មមនឹងគឺអាចជ្រៀតចូលមកបានទេហើយយើងក៏ទទួលបាននៅ wireless charge សាកថ្មឥតខ្សែដែលមានទំហំរហូតដល់50 W 50 W ខ្លាំងណាបើយើងសាកថ្មគឺវាឆាប់ពេញហើយមានមកជាមួយនឹង USB ដើម្បីធ្វើការសាកថ្មជាលក្ខណៈខ្សែក៏បានយើងក៏លើទៅមើលចង្កឹះលេខគឺ concept បែបយន្តហោះតែម្ដងបងប្អូនគ្នានេះដូចកាពីតានអង្គុយវិជាយន្តហោះអញ្ចឹងណាហើយមានមកជាមួយនឹងប៊ូតុងផ្សេងគេលាក់កន្លែងនេះស្អាតមែនតើហើយយើងអាច switch រវាង EV mode ទៅ HEV mode បាទប៊ូតុង start stop នៅកណ្ដាលនេះបាទនេះពាក់ព័ន្ធជាមួយនឹងប៊ូតុងចុចដើម្បីតម្លាក់ទ្វារត្រង់ក្រោយហើយនេះគឺវាប្រព័ន្ធ auto hold ដែលយើងអាចធ្វើការចុចបញ្ជាបានហើយប៊ូតុងគេធ្វើមកលក្ខណៈ 3D ផុសហ្មងហើយក៏មានកន្លែងប៊ូតុងកន្លែងនេះមួយសម្រាប់តម្លើងតម្លាក់ volume ហើយកាន់តែពេញចិត្ត concept រថយន្តបែប adventure ឬក៏ camping នេះវាមានមកជាមួយនឹងកន្លែងកាន់បងប្អូនអរគ្នាឧទាហរណ៍នៅពេលដែលយើង off road ឬក៏ដែលចូលផ្លូវណាដែលវារៀងឧបសគ្គវារៀងធីងធងអីបងប្អូនអាចកាន់បានណាហើយ armrest ខាងក្រោមនេះក៏យើងអាចធ្វើការដាក់អវ៉ាន់បានយើងក៏មានមកជាមួយនឹង USB ធម្មតា USB Type C មានមកជាមួយនឹងដូចបរិយនៅក្នុងនឹងដូចគ្នាអូខេឥឡូវយើងនិយាយពីកៅអីវិញម្ដងកៅអីសេរីបានដោយ automatic នៅខាងមុខហើយកៅអីរបស់វាពូកវាទន់មែនតើបងប្អូនអរគ្នាហើយអោបខ្នងល្អកញ្ចក់ខាងលើមានមុខងារកាត់ចំណាំងផ្លាដូចគ្នាបងប្អូនអរគ្នាហើយ speaker របស់វាវិញមាន8គ្រាប់ចឹងជាក់ស្ដែងសម្រាប់ផ្នែកខាងក្នុងនេះពងខ្យល់សុវត្ថិភាពក៏មាន6គ្រាប់ចឹងបងប្អូននឹងទទួលបាននូវសុវត្ថិភាពខ្ពស់ហើយសាច់ដែករបស់វាក៏ហាប់ដែរអនុញ្ញាតសូមនាំអារម្មណ៍បងប្អូនទៅកៅអីជួយទី2ទាំងអស់គ្នាដោយសារផ្នែកខាងមុខគឺខ្ញុំមានប៉ុណ្ណឹងត្រូវបង្ហាញស្វាគមន៍មកកាន់កៅអីជួយទី2វិញម្ដងដែលយើងមិនអាចមើលរំលងពាក់ព័ន្ធជាមួយនឹងរថយន្ត BYD Saxig Advance នេះបងប្អូនអរគ្នាជាទូទៅរថយន្ត pick up បញ្ហាធំគឺផ្នែកខាងក្រោយពិបាកអង្គុយតែសម្រាប់ Saxig Advance នេះបងប្អូនអរគ្នាគឺអត់អង្គុយត្រង់ខ្នងពេកទេគឺយើងអាចផ្អែកបានស្រួលហើយសល់កម្រិតជើងបានរៀងច្រើនគួរសមដែរបងប្អូនអរគ្នាហើយនៅពេលកលេចទៅលើបាទខ្ញុំក៏សល់ច្រើនដែរខាងក្រោយនេះយើងទទួលបាននៅម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយយើងទទួលបាននៅ USB Type C និង USB ធម្មតានៅផ្នែកខាងក្រោមហើយក៏មានបន្លោះនេះមួយដែលយើងអាចធ្វើការដាក់ជាមួយនឹងរបស់យើងបានកលេចទៅមើលកៅអីពុកស្បែកដូចគ្នាគឺផ្ដោតលើគុណភាពទុនស្រួលខ្ញុំគិតថាការជិះរយៈចម្ងាយយូរហ្នឹងក៏វាអត់មានចុកខ្នងឬក៏វាអាចបង្កជាភាពនឿយហត់ច្រើនដែរបងប្អូនអរគ្នាបើយើងក៏លេចទៅមើល armrest វិញ armrest មានមកជាមួយនឹង cup holder មួយគូផងដែរអញ្ចឹងសុទ្ធតែជាចំណុចដែលសម្រួលទៅដល់ការអង្គុយរបស់យើងមិនថាដំណើរកម្សាន្តផ្លូវចិត្តផ្លូវឆ្ងាយការធ្វើដំណើរការជិះគឺបងប្អូនមិនបាច់បារម្ភទេអញ្ចឹងបងប្អូនអរគ្នាផ្នែកខាងក្រោយនេះខ្ញុំមានប៉ុណ្ណឹងអនុញ្ញាតសូមនាំអារម្មណ៍បងប្អូនបន្តទៅវគ្គតេស្ត drive ទាំងអស់គ្នាតោះបងប្អូននេះគឺជាបទពិសោធន៍របស់ខ្ញុំដំបូងជាមួយនឹង Saxig Advance នេះឯងបងប្អូនអរគ្នាសម្រាប់ការបើកបរខ្ញុំអត់មានអារម្មណ៍ថាកំពុងតែបើកឡាន pick up ទេដោយសារតែគ្រឿងក្រោមរបស់វាគឺជាប្រភេទ Double Wishbone Independent Suspension ទាំងខាងមុខនិងខាងក្រោយតួយ៉ាងសម្រាប់លំនឹងក៏ដូចជាសន្ទុះល្បឿនវាធ្វើឲ្យយើងទទួលបាននៅភាពស៊ីសង្វាក់ទាំងល្បឿនទាំងគ្រឿងក្រោមទាំងប្រព័ន្ធទប់លំនឹងទាំង performance របស់វានឹងគឺស្មើតែម្ដងតែខ្ញុំមានចំណាប់អារម្មណ៍មួយទៀតទៅលើមុខងារពិសេសនេះមួយដែលវាសុវត្ថិភាពខ្ញុំគិតថាពិបាកនៅក្នុងការរកជាមួយនឹងតម្លៃជាង$40000គឺមុខងារកាមេរ៉ារបស់វានៅពេលដែលយើងជិះកុងទ័រប្រហែលក៏ដោយក៏វាបង្ហាញកំហុសរូបភាពរថយន្តរបស់យើងកំពុងតែជិះទៅតាមដងផ្លូវហើយជាលក្ខណៈ360ដឺក្រេទៀតលយមែនតើនាំចូលដោយក្រុមហ៊ុនផ្លូវការមានធានាច្បាស់លាស់ហើយចំពោះការធានារបស់វាវិញគឺ8ឆ្នាំឬស្មើនឹង160,000គីឡូម៉ែត្របងប្អូនទទួលបានការធានាពីក្រុមហ៊ុនផ្លូវការសម្រាប់បងប្អូនដែលគាត់ចង់ដឹងព័ត៌មានបន្ថែមបងប្អូនអាចធ្វើការទំនាក់ទំនងទៅកាន់ព័ត៌មានដែលបានដាក់ជូននៅខាងចុងវីដេអូឬក៏បងប្អូនអាចធ្វើការអញ្ជើញទៅកាន់ showroom របស់ BYD Cambodia គ្រប់សាខាទាំងអស់ទូទាំងប្រទេសកម្ពុជាបានខណៈពេលនេះដែរវីដេអូត្រូវបានដល់ទីបញ្ចប់ខ្ញុំបាទក៏សូមអរគុណសម្រាប់ការតាមដានទស្សនាពីដើមរហូតដល់ចប់បងប្អូនមានមតិយោបល់អ្វីអាចធ្វើការខមមិនបានហើយជួបគ្នានៅវីដេអូក្រោយ